ឥទ្ធិពលនៃស្រាស្រាជាឃាតករដ៏កំណាចស្រាគួរឲ្យខ្លាចកាចសាហាវស្រាជាអាវុធមុតដូចដាវស្រានាំរឿងរ៉ាវមិនចេះចប់ស្រាជាឃាតករសម្លាប់មនុស្សស្រានាំស្រីប្រុសឆ្លោះទាំងតប់ស្រាផឹកស្រវឹងខឹងហើយស្អប់ស្រានាំឈួតឡប់មិនដឹងអីស្រាជាឃាតករអត់មេត្តាស្រាកាប់ប្រហារមនុស្សប្រុសស្រីស្រានាំគ្រោះថ្នាក់រៀងរាល់ថ្ងៃស្រាថោកស្រាថ្លៃសៃដូចគ្នា